ផ្លូវគ្រួសក្រហមប្រវែងជាង 6,500 ម៉ែត្រនិងស្ពានឈើឆ្លងកាត់ស្ទឹងប្រវែង 83 ម៉ែត្រចំណាយថវិកាអស់ជិត 60,000 ដុល្លារអាមេរិកនៅចំណុចកោះរកូស្ថិតក្នុងភូមិអង្គរងឃុំសំរោងស្រុកភ្នំក្រវាញកសាងឡើងដោយក្រុមការងារគណបកប្រជាជនកម្ពុជាចុះជួយស្រុកភ្នំក្រវាញត្រូវបានធ្វើពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនាព្រឹកថ្ងៃទី9ខែមិថុនាឆ្នាំ2019ក្រោមអធិបតីភាពអៃដាំស៊ុយសែមរដ្ឋមន្ត្រីក្រសួងរាយនធម្មពលនៅលោកជំទាវដែលមានប្រជាពលរដ្ឋចូលរួមជាង 1,000 នាក់លោកសោមវិសាលប្រធានក្រុមប្រឹក្សាស្រុកភ្នំក្រវាញនិងឯកឧត្តមទីនរិនរដ្ឋលេខាធិការក្រសួងរាយនធម្មពលនិងជាប្រធានក្រុមការងារថ្នាក់កណ្ដាលចុះជួយស្រុកភ្នំក្រវាញបានជម្រាបជូននូវពីសមិទ្ធផលធំៗក្នុងរយៈពេល5ឆ្នាំរបស់ក្រុមការងារផ្ដល់ជូនប្រជាពលរដ្ឋរួមមានស្ពានធ្វើអំពីឈើចំនួន4កន្លែងប្រវែង347ម៉ែត្រគិតទាំងស្ពានកោះរកូនិងស្ពានខ្នាតខ្លីចំនួន4កន្លែងដោយចំណាយថវិកាអស់ជាង223,000 ដុល្លារអាមេរិកជួសជុលនឹងក្រាលគ្រួសក្រហមផ្លូវលំ17ខ្សែប្រវែង46គីឡូម៉ែត្រអស់ថវិកា 139,000 ដុល្លារអាមេរិកនិងលើកផ្លូវដីសបាន20ខ្សែប្រវែង55គីឡូម៉ែត្រអស់ថវិកា 167,000 ដុល្លារអាមេរិកក្រៅពីនោះជួយសាងសង់សាលារៀនបាន4ខ្នងអណ្ដូងទឹក11កន្លែងនិងជីកស្រះប្រើប្រាស់តាមគ្រួសារនិងសហគមន៍បានជិត 3,000 ស្រះថែមទៀតផងឯកឧត្តមសុយសែមបានថ្លែងថាផ្លូវគ្រួសក្រហមជាង 6,500 ម៉ែត្រនិងស្ពានឈើឆ្លងកាត់ស្ទឹងមានបណ្ដោយប្រវែង83ម៉ែត្រនិងទទឹង4ម៉ែត្រ20ត្រង់ចំណុចកោះរកូស្ថិតក្នុងភូមិអង្គរងឃុំសំរោងស្រុកនុងក្រវាញគឺជាសមិទ្ធផលប្រវត្តិសាស្ត្រថ្មីស្រឡាងមួយទៀតដែលកសាងឡើងដោយក្រុមការងារគណបកប្រជាជនកម្ពុជាចុះជួយស្រុកនុងក្រវាញជូនដល់បងប្អូនប្រជាពលរដ្ឋសម្រាប់ធ្វើដំណើរនិងដឹកជញ្ជូនកសិផលផ្សេងៗទៅកាន់ទីផ្សារសមិទ្ធផលនេះគឺជាការឆ្លើយតបទៅនឹងតម្រូវការចាំបាច់របស់បងប្អូនប្រជាពលរដ្ឋដែលកន្លងមកជួបការលំបាកព្រោះគ្មានផ្លូវគ្មានស្ពានក្នុងការធ្វើដំណើរនិងដឹកជញ្ជូនកសិផលទៅកាន់ទីផ្សារជាពិសេសសិស្សានុសិស្សធ្វើដំណើរទៅសាលារៀននិងទៅកាន់មណ្ឌលសុខភាពជាដើមតែងតែជួបឧបសគ្គនិងជួបបញ្ហាប្រឈមជាច្រើននេះគឺដោយសារសង្គមជាតិយើងទទួលបានសុខសន្តិភាពស្ថិរភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងការខិតខំប្រឹងប្រែងរបស់ក្រុមការងារគណបកប្រជាជនកម្ពុជាគ្រប់ផ្នែកគ្រប់ថ្នាក់ទើបធ្វើឲ្យសមិទ្ធផលនេះទទួលបានជោគជ័យទុកជាចំណងដៃជូនដល់បងប្អូននៅតំបន់នេះប្រើប្រាស់ទៅតាមតម្រូវការរបស់ខ្លួនដោយមិនប្រកាន់អំពីនិន្នាការអ្វីឡើយឯកឧត្តមបានថ្លែងជម្រាបជូនទៀតថាជាង36ឆ្នាំកន្លងមកនេះសង្គមជាតិទាំងមូលទទួលបានសុខសន្តិភាពស្ថិរភាពនិងកសាងបាននូវហេដ្ឋារចនាសម្ព័ន្ធរូបវន្តគ្រប់ទីកន្លែងក្នុងនោះក៏មានស្រុកភ្នំក្រវាញយើងផងដែរជាការរួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយភាពក្រីក្រតាមរយៈសមិទ្ធផលនេះឯកឧត្តមបានសំណូមពរដល់ប្រជាពលរដ្ឋបន្តចូលរួមប្រើប្រាស់និងថែរក្សាសមិទ្ធផលទាំងនេះឲ្យបានគង់វង្សល្អនិងសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់រួមដំណើរជាមួយសម្ដេចតេជោដើម្បីបានបន្តគ្រប់គ្រងដឹកនាំនាវាកម្ពុជាឆ្ពោះទៅកាន់ការអភិវឌ្ឍលើគ្រប់វិស័យនិងចែកជូនវត្ថុកំដរដៃដល់បងប្អូនប្រជាពលរដ្ឋដែលបានអញ្ជើញចូលរួម800នាក់ក្នុងម្នាក់ម្នាក់ទទួលបានមីមួយកែនិងថវិកា 10,000 រៀលគ្រូ6នាក់ក្នុងម្នាក់ថវិកា 20,000 រៀលមីមួយកែលោកតាលោកយាយ30នាក់ក្នុងម្នាក់ថវិកា 10,000 រៀលនិងក្រណាត់សមីដុំសិស្ស87នាក់ក្នុងម្នាក់ថវិកា 5,000 រៀលនិងសម្ភារៈសិក្សាមួយចំនួនផ្ដល់ជូនស៊ីម៉ង់2វ៉ាត់ក្នុង1វ៉ាត់ស៊ីម៉ង់10តោននិងបានអញ្ជើញកាត់ខ្សែបូសម្ពោធសមិទ្ធផលជាផ្លូវការនេះពេលនោះផងដែរ